នៅតាមមូលដ្ឋាននានាយើងមើលឃើញផងដែរថាចំពោះការកសាងនៅហេដ្ឋារចនាសម្ព័ន្ធកែលម្អផ្លូវថ្នល់ដែលមានស្រាប់ហើយសាងសង់ហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ថ្មីថ្មីទៀតបន្តកាលគ្នាក៏ជាសមិទ្ធផលថ្មីបន្ថែមទៀតផងដែរក្នុងរយៈពេល1ឆ្នាំនៃរាជរដ្ឋាភិបាលនីតិកាលទី7អញ្ចឹងការស្ថាបនានៅហេដ្ឋារចនាសម្ព័ន្ធជាផ្លូវបេតុងនៅតាមមូលដ្ឋានកំពុងរីកដុះដាលនៅគ្រប់ឃុំសង្កាត់ក្នុងរយៈពេល1ឆ្នាំនៃការដឹកនាំរបស់រាជរដ្ឋាភិបាលនីតិកាលទី7ហើយការស្ថាបនាប្រែផ្លាស់ពីផ្លូវដីផ្លូវលេខទឹកទៅជាផ្លូវបេតុងដោយភ្ជាប់ជាមួយប្រព័ន្ធលូរំដោះទឹកកំពុងតែបម្រើផលប្រយោជន៍ដល់ប្រជាពលរដ្ឋដោយផ្ទាល់ក្នុងការរស់នៅប្រចាំថ្ងៃអញ្ចឹងក្រោមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតរយៈពេល1ឆ្នាំគឺការអភិវឌ្ឍនៅតាមមូលដ្ឋាននានាគឺមានការវិវត្តរីកចម្រើនគ្រប់ទិសទីសមិទ្ធផលជាច្រើនត្រូវបានបង្កើតឡើងដោយមានទាំងសមិទ្ធផលធំធំជាលក្ខណៈសមិទ្ធផលជាតិក៏ដូចជាការសាងសង់ជាសមិទ្ធផលនៅតាមមូលដ្ឋានដើម្បីបម្រើដល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅតាមភូមិឋាននានាបើនិយាយអំពីបើយើងនិយាយផ្ដោតទៅលើការរីកចម្រើននៅតាមមូលដ្ឋានហើយយើងមិនចេះតែនិយាយទេចុះទៅពិនិត្យខ្លួនឯងហើយសួរនាំបងប្អូនប្រជាពលរដ្ឋដែលជាសាក្សីបាទនៅតាមមូលដ្ឋានហ្នឹងថាតើមានការប្រែផ្លាស់អភិវឌ្ឍរីកចម្រើនយ៉ាងណាខ្លះបើធៀបទៅនឹងរយៈកាលមុនបាទអ្វីដែលជាការកត់សម្គាល់នោះគឺការស្ថាបនាផ្លូវបេតុងខ្វាត់ខ្វែងហើយសម្រាប់ភូមិសាស្ត្រនៃមូលដ្ឋានសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញឥឡូវនេះផ្លូវលំតូចៗហ្នឹងគឺបានប្រែคล้ายទៅជាផ្លូវបេតុងអស់ហើយហើយបើតាមការបញ្ជាក់របស់លោកលោះសុកលឹមដែលជាចៅសង្កាត់ថាបច្ចុប្បន្ននេះការសាងសង់ផ្លូវបេតុងសម្រាប់បានប្រមាណជា 80% ហើយនៃផ្លូវសរុបនៅក្នុងសង្កាត់ជើងឯកនោះនៅសល់តែ 20% ទៀតទេលែងមានផ្លូវដីហើយបាទក្នុងមូលដ្ឋានជារាជធានីភ្នំពេញនេះបាទផ្លូវដីដែលមិនទាន់ស្ថាបនាឲ្យទៅជាផ្លូវបេតុងនៅសល់តែប្រមាណជា 20% តែប៉ុណ្ណោះអញ្ចឹងចំពោះការភ្ជាប់ជាមួយនឹងផ្លូវបេតុងក៏មានប្រព័ន្ធលូរំដោះទឹកក៏ត្រូវបានស្ថាបនានិងមានបំពាក់ភ្លើងបំភ្លឺនៅក្នុងមូលដ្ឋានផងដែរអញ្ចឹងការស្ថាបនានៅហេដ្ឋារចនាសម្ព័ន្ធនេះគឺជាការយកចិត្តទុកដាក់ទៅលើសុខទុក្ខរបស់ប្រជាពលរដ្ឋដែលជាកិច្ចការសំខាន់និងអាទិភាពដែលរដ្ឋបាលសង្កាត់កំពុងបំពេញដោយយកចិត្តទុកដាក់ផងដែរនៅក្នុងសង្កាត់យើងខ្ញុំនេះបានកសាងផ្លូវលូទឹកស្អាតបង្គោលភ្លើងបំភ្លឺផ្លូវនិងផ្លូវថ្មីថ្មីនេះទៀតអញ្ចឹងក្នុងសង្កាត់យើងខ្ញុំនេះការអភិវឌ្ឍនៅក្នុងរយៈពេលខ្លីនេះបានរង្វង់ខ្ទង់ 80% ហើយនៅតែ 20% ទៀតយើងអាចនឹងហើយលើផ្លូវបេតុង 100% តែម្ដងហើយក្នុងនាមខ្ញុំនៅតែថ្លែងអំណរគុណដល់សម្ដេចបវរធិបតីដែលលោកកាត់ខំយកចិត្តទុកដាក់ខ្ពស់បំផុតជំរុញពីបញ្ហាបងប្អូនដែលមានជីវភាពខ្វះខាតមានបានសមត្ថភាពមានបានក្រមួយក្រពីរងាយរងគ្រោះហានិភ័យហើយនឹងសំខាន់ទៅទៀតនោះសម្ដេចលោកខិតខំយកចិត្តទុកដាក់ខ្ពស់បំផុតទៅដល់ជនពិការភាពពីសម័យសង្គ្រាមមកមុនមករហូតមកទល់បច្ចុប្បន្ននេះហើយនឹងបងប្អូនដែលមានចាស់ជរាអត់ទីពឹងលោកបានយកចិត្តទុកដាក់តាមរយៈអាដាមអាបារីទីនីបំពេញតាមរយៈលោកប្រធានក្រុមការងារតាមរយៈលោកស្រីអាបាលតាមរយៈប្រធានក្រុមប្រឹក្សាខណ្ឌចុះជំរុញឲ្យសកាត់យើងខ្ញុំទាំងភូមិយកចិត្តទុកដាក់ខ្ពស់បំផុតធ្វើយ៉ាងម៉េចកុំឲ្យបងប្អូនយើងនៅក្នុងសកាត់នេះគេថាអត់បាយស្លាប់
ដោយសារតែអត់អង្គច្រកឆ្នាំងអញ្ចឹងក្រុមការងារយើងខ្ញុំនេះខិតខំយកចិត្តដាក់ខ្ពស់បំផុតពីបញ្ហាបងប្អូនដែលមានជីវភាពខ្វះខាតព្រោះពីព្រោះអីឥឡូវក្នុងបច្ចុប្បន្នភាពនេះយើងបានកសាងនៅអ្វីៗជារចនាសម្ព័ន្ធបានល្អប្រសើរហើយយើងក៏មិនភ្លេចពីបញ្ហាទុកកង្វល់របស់បងប្អូនប្រជាពលរដ្ឋដែរអញ្ចឹងយើងខិតខំយកចិត្តទុកដាក់គ្រប់ទីកន្លែងអស់មិនថាទីណាកន្លែងណាទេឲ្យតែនៅក្នុងសកាត់ជាងឯងយើងចុះសួរសុខទុក្ខដល់ទីកន្លែងនគរដៅជានិច្ចហើយឥឡូវនេះក្រុមការងារអាជ្ញាធររបស់យើងខ្ញុំនេះខិតខំរិះរោបមធ្យោបាយធ្វើនៅពេលដែលរចនាសម្ព័ន្ធរួចរាល់ហើយតើយើងត្រូវធ្វើអ្វីបន្តទៀតអញ្ចឹងយើងគិតថាដាំដើមកូនឈើបំផុសបំផុលឲ្យបងប្អូនដាំកូនឈើដើម្បីបរិស្ថានណាដាំកងោកយើងនេះដើម្បីបរិស្ថានក្នុងមូលដ្ឋានរបស់យើងដើម្បីជាសុភមង្គលបាទបរិស្ថានឲ្យបានល្អខ្ញុំគិតថាផ្លូវដីក្នុងសង្កាត់ជើងឯកយើងនេះខ្ញុំគិតថាក្នុងអាណត្តិឆ្នាំ2027នេះវាស្ទើរតែ 95% ហើយបាទយើងសម្រុកធ្វើឲ្យហើយប្រហែលជា 95% ក្នុងសង្កាត់យើងឯងបើអញ្ចឹងបើគិតនៅវិញនៅប្រហែលជា 20% ឯងអញ្ចឹងយើងគិតក្នុងឆ្នាំ2027នេះអាចទាំងជាស្ថាពរហើយបាទទាំងរចនាសម្ព័ន្ធអ្វីៗគ្រប់យ៉ាងនឹងយើងខិតខំធ្វើយ៉ាងម៉េចឲ្យជោគជ័យតាមផែនការរបស់សម្ដេចព្រោះសម្ដេចចង់បានអ្វីៗឲ្យបងប្អូនមានជីវភាពខ្វះខាតទូទាទាំងបរិស្ថានទៅការយល់ដឹងអ្វីៗគ្រប់យ៉ាងទៅអស់ឲ្យយ៉ាងម៉េចបងប្អូនមានសេដ្ឋកិច្ចបាទមានសេដ្ឋកិច្ចតាមក្រមគ្រួសារដែលខ្ញុំលើកខាងដើមអញ្ចឹងគឺយើងបរិស្ថានស្អាតដើមឈើដើមអីស្អាតហើយតាក់ទាញភ្ញៀវមកហើយគឺគាត់អាជីវកម្មនឹងផ្ទះតែម្ដងដោយសារតែគុណនៃការអំណាចគាត់គ្រប់គ្រងមកដល់គណៈបព្វជិជនអញ្ចឹងយើងខ្ញុំក្នុងនាមប្រធានរដ្ឋបាលសង្កាត់ខិតខំរិះរោចមធ្យោបាយធ្វើយ៉ាងម៉េចឲ្យសង្កាត់យើងនេះក្លាយជាសង្កាត់គំរូមួយដ៏ល្អមួយនៅក្នុងខណ្ឌដង្កោបាទក្នុងខណ្ឌដង្កោយើងនេះទាំងផែនការអនិកាអភិវឌ្ឍហើយអរគុណមែនទែនដែលបងប្អូនមានការចូលរួមណាខ្លះវាយដល់ផ្ទះកាត់ផ្ទះមកចំហៀងវាយលបងវាយអីចោលអស់ហើយគាត់ចោលអស់ហើយដើម្បីចូលរួមផែនការអនិកាអភិវឌ្ឍបាទមើលឃើញជាក់ស្ដែងហើយមើលឃើញស្អាតគ្រប់ទីកន្លែងហើយបាទហើយទន្ទឹមនឹងនោះដែរសម្រាប់ប្រជាពលរដ្ឋនៅសង្កាត់ជើងឯកក៏បានបង្ហាញនៅស្នាមញញឹមដោយភ្ជាប់នឹងភាពសុខរីករាយតាមរយៈការយកចិត្តទុកដាក់ជាពិសេសការកសាងសមិទ្ធផលជាច្រើននៅក្នុងសង្កាត់សម្រាប់បានក្នុងរយៈពេល1ឆ្នាំនៃរាជរដ្ឋាភិបាលថ្មីពលរដ្ឋពិតជាពេញចិត្តដែលមានការស្ថាបនាផ្លូវបេតុងជាច្រើនខ្សែជួយធ្វើឲ្យការធ្វើដំណើរនិងការរស់នៅកាន់តែមានភាពងាយស្រួលជាពិសេសហ្នឹងគឺសម្រាប់កូនចៅប្រជាពលរដ្ឋដែលត្រូវធ្វើដំណើរទៅសាលារៀនសម្រាប់បងប្អូនប្រជាពលរដ្ឋដែលមានជំងឺឈឺថ្កាត់ឬក៏ស្ត្រីសម្រាលកូនត្រូវទៅកាន់មណ្ឌលសុខភាពឬក៏មន្ទីរពេទ្យបង្អែកហ្នឹងកាន់តែមានភាពលឿនរហ័សនោះបាទកមុនផ្លូវលិចទឹកមានចង់និយាយថាវាទាបបងតែឥឡូវហ្នឹងចាក់ស្អាតគ្រប់កន្លែងអស់ហើយជួយចាក់ស្អាតផ្លូវមួយខែនេះផ្លូវភូមិនេះផ្លូវហ្នឹងក៏ស្អាតដែរតឹមតែធ្វើហើយហើយជាកន្លះខែនេះគឺធ្វើស្អាតទៅដល់ក្រួយទាំងអស់ហ្មងខ្ញុំសូមអរគុណដល់លោកពូចៅសង្កាត់ដែលគាត់យកចិត្តទុកដាក់មើលប្រជាជនយើងនៅក្នុងភូមិជាងឯកនេះឲ្យមានផ្លូវស្អាតគ្រប់កន្លែងឲ្យមានការលិចទឹកផ្លូវផុកច្រំអីពូកាលកាលពីមុនពិបាកណាស់ផ្លូវលិចទឹកហើយក្លុកដងអ
លិចទឹកទាំងអស់ឲ្យតែភ្លៀងមកឥឡូវគាត់បានជួយប្រជាជនបានធ្វើផ្លូវបានស្អាតគ្រប់កន្លែងគ្រប់ច្រកទាំងអស់ផ្លូវនេះធ្វើឲ្យប្រហែលជាមួយខែជាងហើយទៅធ្វើឲ្យដែរចាស្រួលច្រើនហើយផ្លូវនេះមានធ្វើនៅផ្លូវណាផ្សេងទៀតក្នុងតកាទៀតធ្វើទាំងអស់ធ្វើគ្រប់ច្រកគ្រប់ច្រកផ្លូវទាំងអស់ទៅពីផ្លូវដីទៅជាពីតង់ទាំងអស់សុវ័យចិត្តណាខ្ញុំសុវ័យចិត្តមែនតែនចាចាបងឃើញផ្លែកច្រើនបងខ្ញុំមានផ្លូវបេតុងខ្ញុំមានបង្គោលភ្លើងខ្ញុំមានទឹកស្អាតខ្ញុំមានលូមានអីចឹងហ៎បងបាទចាផ្លូវនេះធ្វើហើយទឹកហើយទៅចាផ្លូវធ្វើធំហើយទៅបងធ្វើធំហើយទេធំហើយមិនតបបានមួយខែផងពួកខ្ញុំតបបានសម្ពោធផងពួកខ្ញុំពងរៀបគម្រោងថារួបរួមបងប្អូននៅក្នុងភូមិសម្ពោធផ្លូវនឹងអញ្ចឹងណាកាលពីមុនផ្លូវនឹងផ្លូវដីធ្វើឲ្យយើងពិបាកធ្វើដំណើរអីចឹងណាដល់ឥឡូវយកបានផ្លូវបេតុងចឹងស្អាតបងប្អូនក្នុងភូមិសុវត្ថិចិត្តច្រើនទាំងអស់គ្នាចាពីមុនជាផ្លូវដីហើយឥឡូវនេះចាក់បេតុងហើយនឹងគាត់សន្យាថានឹងឲ្យកូនចៅនៅនេះបានល្អប្រសើរទៅមុខទៀតបាទអញ្ចឹងនេះជាការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋពីមូលដ្ឋាននៃសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញនៅជារាជធានីភ្នំពេញក៏មិនថាយើងមើលឃើញអំពីការអភិវឌ្ឍរីកចម្រើនតាមរយៈការកសាងនិងផ្ដល់ជូនជាការឆ្លើយតបទៅតាមតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋជាដំណាក់កាលនិងជាជំហានសំខាន់ទៅថ្ងៃខាងមុខនៅទូទាំងគ្រប់មូលដ្ឋានទាំងអស់និងប្រែផ្លាស់ឲ្យទៅជាផ្លូវបេតុងជាក់ស្ដែងដូចជានៅមូលដ្ឋានសង្កាត់ជើងឯកនេះផ្លូវដីនៅសល់តែប្រមាណជា 20% ទៀតទេហើយនឹងបញ្ចប់ទៅតាមផែនការគណៈដែរនៅពេលនេះបងប្អូនប្រជាពលរដ្ឋក៏បានសាទរក្រោយពីមានផ្លូវបេតុងហើយក៏មានការចូលរួមចំណាយតាមរយៈការផ្ដល់ជាប្រភេទអំពូលសូឡាប្រើដោយពន្លឺព្រះអាទិត្យបាទជាការជួយកាត់បន្ថយនៅការប្រើប្រាស់ប្រព័ន្ធថាមពលអគ្គិសនីអញ្ចឹងនៅក្នុងផ្ទះប្រើប្រាស់ថាមពលអគ្គិសនីផុសរត់នៅខាងក្រៅឬក៏តាមបណ្ដាដងផ្លូវនោះគឺប្រើនៅអំពូលពន្លឺព្រះអាទិត្យវាជួយកាត់បន្ថយនៅការចំណេញហើយក៏ធានាបាននៅសុវត្ថិភាពនិងសន្តិសុខនៅពេលជប់ប្រលប់ថែមទៀត